តេសថាហពលឲ្យអ្នកកតាំងកន្តេទេខាដូចស្ថាបន្តេបបិទ្ធអង្គដាក់ចម្រើនដាក់តាមប្រយោគសួរថាអតណាំងអភិសង្ឃរដ្ឋាបាតិសន្តិអណាំងរីក្រិយាមូលចេញនៅអាសនៈហើយក្រាហើយច្របាច់នៅជើងមេគឺខ្ញុំព្រះអង្គអ្នកកតាំងមិនធ្វើឲ្យទេសថាថារីប្រសតាហត្រង់ត្រាស់ឲ្យតែសះមហាលកៈភិក្ខុណាំងលកមាពេហេតេថាដូច្នេះតែសះមនេតេសះវត្តានិវត្តអេតាំងនេះសັບទាំងទាំងអស់ថាមតយាគឺលោកកត្តាទាំងក៏មិនធ្វើមហាលកៈភិក្ខុណាំងដល់ប្រកោចាស់ទាំងឡាយអេតាំងវត្តាអករំទេអ្នកថែនតយាវិហិរមេជេនិតិតិតំរីកិរិយាគឺលោកការមិនធ្វើនៅវត្តនេះហើយអង្គុយក្នុងកណ្ដាលនៃវិហារអ្នកវត្តទេមិនគួរទេទោសនិទោសថែមកិរិយាមកអធិមានតវៈអេវៈដល់លោកតែម្យ៉ាងស្វាងរីលោកវិខោញាវិខោទាំងឡាយអេតេនេះកមាទេហេចូលរហតទៅទៅតែសោរីវិខោស្មុតតែសហពុហើយអេតេមង្គន្តេលកមាពេមិទេទុច្នេះថន្តេបតិតអង្គបានចម្រើនអ៊ីមេវិខោរីវិខោទាំងឡាយនៅអកោសង្ឃោជាហើយមកនៅខ្ញុំព្រះអង្គអង្គរីខ្ញុំព្រះអង្គអ្នកអេតេវិខោកមាពេមិមិនញាវិខោទាំងឡាយនេះអត់ទូទេតថារីសតាហត្រង់ត្រាស់ហើយតែសន្លាណេតេថាដូច្នេះតែសន្មានតែសាថ្វាងរីលោកមានអេវង្គរេកុំធ្វើយ៉ាងនេះឡើយនៃខ្លះរយោថាឲ្យជាអ៊ីឡើងថ្វាងជាបរិស័កវិបលាខ្លះនៃខ្លះថាឲ្យខ្លះជាអ៊ីបានហើយទូសោនេះទូហោទូហោតេតែមានរបានអធិកវានតវេតិកវានណាតែមានតវៈអេវៈដល់លោកតែម្យ៉ាងស្វាងនេះលោកនៃវិខោញ៉ាងវិខោទាំងឡាយនោះកម្មាពេហេចូលអស់ទូទៅតែសោនេះវិខោនោះតែសាអាហៈនៅតែពូលហើយអ្នកធម្មាពេមីផន្តេទេថាដូច្នេះផន្តេបោពិតអង្គដូចម្ដេចអាងរីខ្ញុំព្រះអង្គអ្នកពិកមាពេមីមញ្ញាវិកោទាំងឡាយអត់ទូទេអថាកម្មនុសដ្ឋារីវសោតាវចនេនេកាព្រឹត្តនេកាពៀតុបច្ចោអេសផន្តេទេថាដូច្នេះវិកោហេគឺលោកភិតទាំងឡាយវត្តទេពូលហើយបានមកការទៀនវត្តថ្វាពូលហើយអ្នកពិកវេលាបាទតុបិចោយេវៈអតិថានដូច្នេះវេចនេនេកាពីអតិនិតាវាសលៈកេមកាសេអតិដូច្នេះវិកោហេគឺវិកោទាំងឡាយវត្តេពលហើយវត្តវាទ្រង់ត្រាស់ហើយតេមហេភិកវេសណាថៈអតិថានដូច្នេះអរិណមកខតៃតាំងនៅរឿងដែលកន្លងទៅហើយតែលេខក្នុងតាមលំតាមមកថាព្រះទេបោពិតព្រះអង្គមកចម្រើនអេសតេសោរីកោចមុតេសានិតុបិចោជាបុគ្គលគឺគេត្រីថាបានដោយពិបាកតែបាទអត្រាសតិកវេនៃវិកោទាំងឡាយកាណែទីនេះអេវៈមិននៅក្នុងកាយឡើយនេះទេពុកទេទេសុំនៃក្នុងកាវិដាមអេសតេសោរីកោចមុតេសានិតុបិចោអេវៈហោទេជាបុគ្គលគឺគេត្រីថាបានដោយពិបាកមែនសិតតែតែបបិតព្រះអង្គដល់ចម្រើនទីនេះក្នុងកាយឡើងណាអាសាទុបិចាទិវោរីភិវៈនៃលោកទេនោះជាអ្នកគឺគេស្ដីថាបានដោយលំបាកអមេហេគឺខ្ញុំព្រះអង្គទាំងឡាយយាតោដង្ហែតាវៈដោយពិតអតីតទៅក្នុងកាលដែលកន្លងទៅហើយតោរីលោកអាកាសិកបានធ្វើហើយកម្មកម្មនៅអំពើដូចរីដាអ្នកអាកាសិកនឹងបើឡើងថ្វាយអញ្ចឹងសហគមន៍អរជាអ៊ី
ភិក្ខវេនាគូទាំងឡាយទេនហេក៏ដូចស្នោថតុងហេឬលោកទាំងឡាយទៅណាថាចូលស្ដាប់ចុះអតីតេក្នុងកាលដែលកន្លងទៅហើយអតីតេមកពីអតិពុពបតឥធិតតបច្ច័យសមន្តិអេក៏អតីតេដែរពីរៀនអតីរាជេនាការប្របាទពីរៀនអតីការេនទេការសើរាជាងនៅរាជពីរៀនអតីយ៉ាងក្នុងក្រុងពីរៀនអតីតាបតរីតាបោះឯកមអង្គទេវលោនាមេឈ្មោះទេវលក៏សត្វផ្ាននៅហើយហេមវន្តេក្នុងព្រៃហេមៈពៀនក៏បានហេមៈពៀនតាំងពីនៅទៀងតមានសេអខខែទាំងឡាយអដ្ឋ8អ្នកក្រាងឧបនិស្សាយៈយៈតិតុកាមោមានប្រាថ្នាដើម្បីចូលទៅអាស្រ័យនៅនគរហើយគង់នៅមានសេអខខែទាំងឡាយចាត់ការោ4លោណំវិលៈទេវនថាយៈតាមេប្រយោជន៍ដល់កិរិយាតែនៅអំបិលនិងអំពិលលោណបិលអំពិលអំពិលនោះបានអាកន្ធាមកហើយហេមវន្តោអំពីព្រៃហើយមកពៀនទីស្វាឃើញឯទីរកេនៅទីរក់ទាំងឡាយអ្នកករតវិរេទេទ្វីននិងនគរបច្ឆេទុវាយអ៊ីម៉ាំងអ្នកករាំងលវកន្តិទេថាដូច្នេះបពតិតារីបពតិទាំងឡាយសត្វតតាដែលដល់ប្រងហើយអ្នកករាំងនៅនគរអ៊ីម៉ាំងនេះសន្តិតែនៅកតថាណេទីណាទីរការីទីរក់ទាំងឡាយហង្សកពូលហើយកំពះការតឡាយ៉ាងសន្តិទេថាដូច្នេះសន្តិបពតិដែលប្រគុណចំណានហើយតែមកបព្វជិតារិបព្វជិតទាំងឡាយតំបត្តាដែលដល់ព្រមហើយអ្នកក្រាំងនៅនគរម៉ាំងនេះវគ្គសន្តិតែនៅកំពះការតឡាយ៉ាងក្នុងសាលានៃនេះស្មូនឆ្នាំសោទេវលោករីតបោះទេវលនុកន្តវានិវន្តទៅហើយកំពះការតឡាងកន្តឡានៃនេះស្មូនឆ្នាំកត្វាចូលនៅហើយវារេតិទ្វាអាពលហើយតេតេតេលតឡាយ៉ាងនេះថាដូចណាតាកេសសម្បាអគ្រុបរីកាមិនធ្ងន់ធ្ងរឬកាមិនជាទាំងអស់ទេរបស់លោកអតិមានបានប្រយោគអ្នកយ៉ាងឲ្យយើងវតៃយាមៈក៏បីនៅសាលាយ៉ាងក្នុងសាលាឯករតੰអរិត្រៃមួយកំការោរីនេឈ្មោះឆ្នាំវត្តវាពលឲ្យមៃហង្រតੰលសន្តិទេតដូច្នេះនៃយាទេទេប្រគល់ប្រគិនឲ្យសាឡាំងនៅសាលាតើកិច្ចចាំងរីកាងារសាលាយ៉ាងក្នុងសាលាមរតតាំងក្នុងងារត្រីម៉ៃហាងនៃខ្ញុំកណ្ដាលមតិមិនមានទេសាលារីសាលាមហតីធំតែយកប៉ុណ្ណឹងលង្កថាទៅខន្តេមកពេលលោកដល់ចម្រើនតមេរិលោកវិសថាសូមគង់នៅថាសុខាំងតាមគួរដល់សេចក្ដីសប្បាយអតស្មង្កេវលេនីការតមកឈ្មោះទេវលនុពវេតតបានកណ្ដេចូលទៅហើយគង់នៅហើយតាមបសោរីតបាប្រោពេដតីទាននិរតូននាមៈអនាមនិរតៈអាកានធ្វើមកហើយមកវណ្ដតោពីហេពីព្រៃហើយមកពៀនយាចេតំហើយវាសាងនៅកិរិយាគង់នៅឯករតੰអរិត្រៃមួយកំបការੰដឹងនេះឈ្មោះឆ្នាំអតិចំណៃសាងកំបការੰរីនេះឈ្មោះឆ្នាំចិត្តទេធ្វើគិតហើយបតមៈមាកតោលៈបរិមោចេសាមិទេថាដូច្នេះអហពលហើយជាផន្តេលវតថាទេថាដូច្នេះថាតាបសោរីតបោះអាកតោដែលនិមន្តមកហើយបតមង្គជាដំបូងឯណាសត្វធិនឯកតោវេតិតុកាមោពវេយវាក៏បីជាអ្នកមានប្រាថ្នាដើម្បីនៅក្នុងទីជាមួយគ្នាមួយលើដោយតបនេះក្តីឯមណាណោយន្តណោមណោឯមណាតថឯកតោវិតុកាមោវិយវា
ក៏បីជាអ្នកមិនមានប្រាថ្នាដើម្បីនៅក្នុងទីជាមួយគ្នាមួយលើកដោយរបស់នេះក្តីអហង្រីអញបរិមោចាមិចេះតាមិអ្នកដោះអត្តានឹងនៅខ្លួនហើយក៏ពោលថាតាមទេបោកិតដែលប្រគុណបានចម្រើនទៅជាបសិនបើតាមសោរីតាបោបតមុខបកតោដែលចូលទៅហើយជាដំបងរោចេះសតិនិងកត់ចិត្តសំហេរីលោកវិសថាសូមគង់នៅរោចយាតាមសេចក្តីកត់ចិត្តតាសតតាបសោតនៃតបនៅចុកតោមេរតូរីតបឈ្មោះនេរតិនោះឧបសង្កមធ្វាចូលទៅរកឲ្យតាំងទេវលឹងនៅតបឈ្មោះទេវលនោះវត្តវាចូលហើយថែមវត្តវាប្រជេលៈវិស័យយាមៈទេថាដូច្នេះវិជ្ជនេរីកាភិណតៃលៈវតាហេតេដូច្នេះទេវលេនៈគឺតបឈ្មោះទេវលវត្តេបុរាយបវេសត្វាចូលទៅហើយនិតិតិគង់នៅហើយប្រពាកេក្នុងប្រទេសជាចំណែកខាងក្រោយថែមទេវលះសនៃតវងឈ្មោះទេវលបរេតរង្គវុទ្ធសៈដែលចូលទៅហើយមុនជាងណាគិតថាអសច្ចអចរិយៈបពិលលោកអាចារ្យសច្ចេប្រសិនបាអគ្រុរីតិក្តីមិនធ្ងន់ចិត្តតេរបស់លោកអធិមានអ្នកយ៉ាងនេះយើងវិស័យញាណក៏បីនៅអេថតលាយ៉ាងក្នុងតលានេះអេករតង្គអហរិយត្រៃមួយតែទេវលពោថាតលានេះតលាយ៉ាងនេះអាកាត់បើទីតលាហ្នឹងយ៉ាងមហាតៃធំប៉ណ្ណឹងមកប្រយុទ្ធលឹងអធិទៅថ្វាងរីលោកវិកតបាចូលទៅហើយសាហេចូលគង់នៅអេកមន្តេក្នុងទីរសំគួរតែមកតាមសារីតបទាំងឡាយពោពេចទាំងពីរអង្គកថេតវាពោលហើយកថានៅវាចាជាគ្រឿងពោលសារានយ៉ាងគឺបុគ្គលក៏មិនរលឹកនិយាយប៉ុណ្ណឹងណាចាត់ជាមកប្រយោគបន្តកិរិយាកថេតវាឡើងប្រយោគធំហៅថាកិរិយាប្រធានន័យណាតនិណកាលេក្នុងកាលទីសង្នេរតូរីតបស្មនីរតៈកលខេតវាកំណត់ដឹងហើយទេវលះសានិបច្ចនដ្ឋានានចៈនៅកន្លែងជាទីសង្ឃនៃតបទេវលផងទ្វារង្ចៈនៅទ្វារផងនៃបច្ចិសង្ហើយគណៈចំណែកខាងសោទេវលោរីតបទេវលនោះនៃបច្ចមាននោះកាលសង្ឃនៃបច្ចិតវាមិនសង្ឃហើយអត្តនោនិសន្នដ្ឋានេត្រង់កន្លែងដែលខ្លួនអង្គុយហើយនិបច្ចិបែជាសង្ឃហើយកិរិយាទៅទាំងក្រោកវិរមេជេត្រង់កណ្ដាលនៃទ្វារនារតូរីតបស្មាននារតេនកមន្តកាលចេញទៅរត់តាំងក្នុងរាត្រីទុតិយាគាត់ប្រែថាក្នុងអាទុតិយាបសង្កៈសតណៃអត្តមេជន់ហើយមកពីអាបុព្វបតមិនបាននេះណាអាបុព្វបតនឹងកមាធិតត្រាស់សហាយៈហើយអាបច្ច័យយេចតណៃទៅអ្នកចដាសូត្រង់ក្នុងសក់ទាំងឡាយតាសាទេវលះសនៃតបឈ្មោះទេវលនោះនារតូរីតបពនាមនារតៈវិជ្ជនេនេកាពាកកម្មង្ហកមេតេថារីណណាជន់ហើយនៅអញដូច្នេះទេវលេនៈគឺតបទេវលវត្តេពលហើយអហពលអចរិយហង្ហតេថាបោពិលោអាចារីខ្ញុំកណាដូច្នេះតាទេវលោរីតបឈ្មោះទេវលហៈពលហើយកោដៈចដេលៈលៈអកម្មតិអតិថាដូច្នេះកោដៈចដេលៈណែចដលកោងថ្វាងរីលោកអាកានថ្វាមកហារញ្ញតោពីព្រៃអកម្មតិនិសេវរមណាអកម្មតិតែងជន់ជាដឹងនៅក្នុងសក់អ្នកអ្នករបស់យើង
ហើយនិរតូរិតបស់ឈ្មោះនិរតៈវត្តវាពុរៈចរិយៈលមេខកម្មថាមេទេថាដូច្នេះតស្សៈនិរតស្សៈកាលៈទេវិលស្សៈកាលៈតបស់ទេវលនុតੰតੰតស្សៈឯវៈកំពុកតុកន្តិញមែនប៉ិតនិកមេចេញទៅហើយទៅហិកក្នុងខាងក្រៅតាចរិយៈបើពិនលោកអាចារ្យហង្រីខ្ញុំជានាមនេះមិនដឹងតំហាកាំងអិធិនិបច្ចនៈភិវៈនៅភិវៈគឺកិរិយាសੰក្នុងទីនេះរបស់លោកទេតំហេរិលោកខមតៈសមាតុមេដល់ខ្ញុំអិតរោទេវលោរិតបតិវលក្រៅនេះចន្តេធ្វាកិនហើយអាយ៉ាងលះអកមយៈអិទេដូច្នេះប្រិវត្តតវាប្រែត្រឡប់ហើយនិបច្ចិសੰហើយកត្វាធ្វើសីសੰងនៅប្រកែនៅបសីសៈចាបាទកថានេះប្រងជីនៃជើងពោអបកាយបកាយនឹងស្រកតាអញ្ចឹងតែធ្វើស្រកនោះគឺក្បាលណាដល់កន្លែងជើងវិញគិតថាយ៉ាងនិរតូរីរបស់ឈ្មោះនិរតៈនេះប្រវេសន្តោបេតុងនៃការចូលទៅអកមយៈក៏មិនជន់មិននៅអញទៀតតែអញ្ចឹងពង្វល់កន្លែងក្បាលនេះប្រាជើងអាជើងទៅកន្លែងក្បាលនិរតោបេឯតបស្មនិរតៈបវេសន្តោការចូលទៅចិនតេធ្វាគិតថាបតមបបាហង្លៈបវេសេសាមិទេថាដូច្នេះកិច្ចឆន្ទោកាលមកអកមេជន់ហើយគីវិចាំត្រង់កលៀនដាបហើយវេជ្ជនេនេកាទិកោអេសោតិថារីណានានេះដូច្នេះទេវលេនៈគឺតបទេវលវតេពលហើយវត្តវាពលហាហង្អចរិយៈទេថាបបិលោអាចារីខ្ញុំទេដូច្នេះវេជ្ជនេនីកាទាកោដចលិលលអភិសតេកាមិតានិទេដូច្នេះទេវលេនេះគឺតបស់ឈ្មោះទេវលវតេពលហាហពលហើយអាចរិយៈមៃហំទោសលកម្មថាមេទេថាដូច្នេះណាទៅតមិថាការចូលទៅគិតតមិគិតថាអាហង្រីហញ្ញហបរឈិងខោហើយមកពីអបរៈនឹងណារិយៈធិធអឹងចេតនៃអាចរិយេក្នុងលោកអាចារ្យបតមੰងមុនម្ដងទៅហើយទាននេះក្នុងកាយឡើងណាហង្រីអញបវេសេសាមីនឹងចូលទៅបាទតះទេអ្នកតាមខាងនៃជើងអាសៈរបស់លោកដល់ត្រឹកត្រឹកមកចរកបាញ់បាទទៅវិលខំខាងថាម៉េចកោដាចលិលៈនៃចណ្ដលកោថ្វាងរិះលោកកម្មត្វាជន់ហើយម៉ាំងនៅខ្ញុំចដាតុក្រងគ្រួងសក់ទាំងឡាយបតមាមុនអីទាននេះក្នុងកាយលឹងនៃអកម្មទេតៃជន់គីវាយ៉ាងត្រង់កអាងនេះខ្ញុំអភិសពេសាមិនឹងផ្ដាសាតាំងនៅលោកបានទេវលអនិរតៈថាអចរិយៈបំពេញលោកអាចារ្យទូសោនិទោសម៉ៃហាំងនេះខ្ញុំកណានណដ្ឋិមិនមានទេអាហង្រីខ្ញុំកណានជាអ្នកមិតតែមិនដឹងអេតមាកាំងអេវង្និបណ្ឌភិវៈនៅភិវៈនៃលោកជាអ្នកទាំងហើយយ៉ាងនេះទេអាហង្រីខ្ញុំកណាណាប្រវត្តិថោអមេជាអ្នកចូលទៅហើយចន្តនៃអ្នកដោយកិរិយាគិតបតមាំងបេលៈបវិសេសាមិទេថាដូច្នេះតំហេប្រវត្តិថោអមេតំហេលោកខមថាសមអតុមេដល់ខ្ញុំតកិត្តណៃកថាហង្រីអញអបរាធង្រីកំហុសមេរបស់អញអធិមានបតមាំងបេមុនម្ដងទៅហើយទីនេះក្នុងកាលឡើងណាហង្រីអញបវិសេសាមិនឹងចូលទៅតាតតសិញ្ញតាមខាងនៃជើង
តែគិតត្រប់គ្នាទៅណាហើយទេវលោកនេះតបស្មទេវលហពលហើយក៏ដាក់ចរិលៈពីសពេសានិតាំងឯទេតាដូច្នេះក៏ដាក់ចរិលៈម្នាក់ទៅដល់កោអង្គរីខ្ញុំអភិសពេសានិនឹងប្រាសាតាំងនៅលោកនិរតូរីតបស្មនិរតហពលហើយនេះអេវង្សចរិយៈទេតាដូច្នេះចរិយៈមកពេលលោកចាតំហេរីលោកនេះអេវង្សអក្រដ្ឋកំបានធ្វើយ៉ាងនេះឡើយតោទេវលោរីតបោះឈ្មោះទេវលនោះអណតយិទ្ធវាមិនខើពើហើយវេជ្ជណងនៅពាកតាសនិរទេសៈនៃតបោះឈ្មោះនិរទេសនោះតាំងអភិតបេអេវៈប្រាសាហើយនៅតបោះនិរទេសនោះមែនពិតតាតរងសិលៈសតតិទេថាដូច្នេះណាលេខក្នុងគាថាថាសូរិយោរីព្រះអាទិត្យសាងសាវរសហសរន្តិមានដល់ស្មី 1,000 អញ្ចឹងណាតែទៅច្រើនរបស់ណារាប់បានតតសត្វនៅសហសរសត្វឲ្យតែទៅច្រើនអញ្ចឹងហើយតតតេជោមានដៃចាស់ក្រាតតមវិនោទៈដូចជាទីកំចាត់បងនៅងងឹតសូរិយេនីកាព្រះអាទិត្យណាតោឧទយន្តេការះឡើងតាតោទីព្រឹកមុទារីបៃក្បាលទេរបស់លោកបតុចូលបៃសត្វធាដោយចំណាយ7នារតោរីនារតោរីតបស្មនារតវត្តវាពលណាចរិយៈលមាននិតោសត្តចេថាដោយអាទីប្រភេទប្រាសាហើយតាសរង្សេលៈសត្វធាទេថាដោយណាចរិយៈបោកិនលោកអាចារ្យតោតោរីតោមៃហាងនៃខ្ញុំកណានណត្ថិមិនមានទេមេមេកាលខ្ញុំកណាតប្រទានតាសេអេវៈកំពុងពូនវេនទឹកតំហេរីលោកអភិកបដ្ឋប្រាសាហើយទោសរិទោសយសតុកលសតនៃបុគ្គលណាអត្ថិមានមុទ្ធារីអំបែងក្បាលតសតុកលសតនៃបុគ្គលនោះផលតោចូលបែកចុះតែមកមុទ្ធារីអំបែងក្បាលនិតតោសត្វនៃបុគ្គលមានទោសមិនមានមានផលតោសចូលកំឡៃឡើយសរិយោរីព្រះអាទិត្យសហតរង្សេមានរស្មីច្រើនតតតេជោមានដៃជាច្រើនតមវិនោទនោជាទីកំចាត់បងនៅងងឹតបើមិនថែមកិរិយាទៅប្រយុទ្ធលង្កថាបើថែមមកហោតេមានទៅជាប្រយុទ្ធកតវិជ្ជកសរិយេនីកាព្រះអាទិត្យឧទយន្តេការះឡើងបាតោងទីព្រឹកមុទ្ធារិបៃក្បាលតេរបស់លោកបរតោចូលបៃសត្តធាដោយចំណៃ7បណៈចំណៃខាងសោនិរតោរីតបោះឈ្មោះនិរតិនោះមហានុភាវោមានអានុភាពច្រើនអនុសរតិតែងរលឹកឃើញអសិតិកប្បេនៅកប្បេ80ទាំងឡាយតេដូចណាអតិតេចតាលេសៈគឺ8តាគឺ40ក្នុងកាលជាអតីតអនាគតចតាល័យសៈគឺ40កັບក្នុងកាលជាអនាគតតស្មាព្រោះហេតុនោះសោរីលោកឧបធិរេនតោការពិចារណាមើលកសੰឡប្រទេសតេតេថាដូចនេះញាត់ស្វានដឹងហាចរិយត្តឥតេថាដូចនេះណាបដិច្ចអត្រ័យហាអនុកម្មង្នៅតែក្តីអនុគ្រោះតស្មាទេវលេក្នុងតបឈ្មោះទេវលនោះនិវិរេតិហាមខត់ហើយអរណុកមណាំងនៅកិរិយារះឡើងនៃព្រះអរុណឥទ្ធិពលេណដោយកម្លាំងនៃរិទ្ធណាលោកពិចារណាឃើញអញ្ចឹងគិតតើទៀតថាតាបោរីសម្បត្តិតតិសតិនិងក្លែកចុះឧបរេអៃដល់ខាងលើកសានុខោននៃណានាណោបើពិចារណាថាក៏ដឹងថា
តែមកសាបរិសបត្តិតេសតេនឹងធ្លាក់ចូលឧបរិយឲ្យដល់ខាងលើអចរិយស័ន្តនៃលោកអាចារ្យដល់លោកដានិតយ៉ាងនោះក៏ហាមក៏ព្រះទិនឲ្យដែរនេកាលីអ្នកនគរទាំងឡាយអរណេនេកាលព្រះអរុណអនុគេចន្ទេកាលមិនរះឡើងកាន់ប្រាទៅហើយរាយចិត្តវិរង្គកន្ធវិនៃព្រះរាជាកន្តិនសុគន្ធុកន្តិញហើយទេវៈកយេលៈបុថាពេហេអិតិថាដូច្នេះទេវៈបបិតសម្មតិទេតយេនេកាលព្រះអង្គការិនទេកាលស្រោចរាជចឹងនៅរាជអរណោនេះព្រះអរុណអ្នកឧទ្ធាទេមិនលមិនរះឡើងថ្វាងរីព្រះអង្គរណងញ៉ាងព្រះអរុណឧទ្ធាពេហេសូមឲ្យរះឡើងនោដើម្បីទូលព្រះមង្គមទាំងឡាយរាជាឬបរិជាឡោកេនតោការមិលមើលអត្តនោកាយកម្មាទីនេះនៅកម្មទាំងឡាយមានកាយកម្មជាដើមរបស់ខ្លួនអតិស្វាមិនឃើញឲ្យកិញ្ចិកម្មនៅអំពើណាមួយអយុត្តង់ដែលមិនត្រឹមត្រូវហើយចិន្តេថ្វាគិតហើយកំណកោការណានិទេថារីតហេតុអ្វីណោដូច្នេះព្រេតង្កមានោការរងគៀសតបិគិតេតានាវិវិតិនេបវិតាពេងយងភាវេកាន់ថាគឺវិវិតរបស់មកវិជិតទាំងឡាយក៏មិនមានដូច្នេះបច្ចេកទួហើយកច្ចលៈអថេទេថានេះណាតបិគិតារីបវិជិតទាំងឡាយអថេមានអ្នកករេក្នុងនគរស្មនេះកច្ចដែរឬរាជាឬព្រះជាវចនេនីកាពិហិយាលៈទេវៈអិតិកាដូច្នេះនីករេហេគឺអ្នកនគរទាំងឡាយបតេទូលហើយតាំងកណ្ណអេវៈគណុគណុគណៈដូចព្រៀមណអុកកាហេមានគុកភ្លើងទាំងឡាយជារយៈមាននេហេគឺរាជប្រោះទាំងឡាយកាលត្រូលកាលត្រូលឬកាលត្រូលត្រង់កាន់ថ្វាយាងទៅហើយតថកានេទីនោះវន្តថ្វាថ្វាគុំឯនិរតេនៅតបស្មនិរតេនិតណោប្រថាប់នៅហើយឯកមន្តនៅទីសំគួរអហពលហើយកម្មន្តណបវត្តន្តិលបុយតោអិទេថានិកណាណាព្រះជាកម្មអ្នកប្រពោតាទេវមកតសម្មតិទេថាមិគិណបបជីតារីបបជីតទាំងឡាយអាកតនិមົນមកហើយកម្មការដលាំងកាន់ត្រណានៃនេះក្នុងឆ្នាំកាយយ៉ាងក្នុងវិលិទ្ធលាហើយយកក្នុងថ្ងៃម្សិលអភិមានវិរិយាឲ្យគេទ្រូលភ្លើងវិជ្ជាថ្វាយគុំព្រះនិរតៈរបស់ឲ្យពោថាកម្មន្តារិនិរតៈបបិទ្ធព្រះនិរតៈកម្មន្តារិកាងារទាំងឡាយជាពុទីពិសៈនៃអ្នកចម្ពោះធម៌អ្នកបវត្តន្តេតៃមិនប្រព្រឹត្តទៅលោកកោរិលោកតមកភូតោជាលោកនិកិតហើយកេអ្នកករណីអ្នកព្រោះហេតុអ្វីថ្វាងរីលោកមេគឺខ្ញុំបញ្ជាតោទូហើយអាខាហេតុប្រាប់តាំងករណងនៅហេតុនោះមេដល់ខ្ញុំកណាអញ្ចឹងមេពីរដងហាតាកាកោលោកកណាតែកាកលិមើលរបស់ក្អែកនិរតោរីតបាឈ្មោះនិរតៈចិត្តខិតថ្វាប្រាប់ហើយប្រវត្តទាំងនៅដំណឹងត្រាប់ទាំងទាំងអស់អាហៈពូលហើយតាំងពីពេលមានករណីនេះហាងលៈអ្នកទេមិទេកាដូច្នេះអាហង្រីអាត្មាអេមនាតាប្រសិទ្ធអ្នកគឺតបស់នេះអភិកពិតបប្រាសាហើយករណីណាដោយហេតុអេមនានេះអានឹងមកប្រយោគហើយយកឯងណាកម្មវេកាថានីកាបការៈដូច្នោះសន្តេកាមានអាហង្រីអាត្មា
វត្តវាពោលហើយមៃហន្តុសលៈបតតុយទេថាដូច្នេះអភិសពឹងផ្ដាសាហើយអភិសពត្តវាចាប់បណៈកលុផ្ដាសារួចហើយឧបធិរេនតោការពិចារណាមើលកសលកោលៈបតេសតេទេថាដូច្នេះទីស្វាឃើញហើយសុរិយុទ្ធកមនៈវិលាយៈលៈអលេសតេទេថាដូច្នេះប្រែបបកាអហេតុកាថាអ្នកទេមីទើមិនឲ្យអុកាន់តង់ដើម្បីរះឡើងរណតៈដល់ព្រះអរុណបណ្ឌិតចៈព្រោះអត្រានុកម្មផងនៅទីក្រែអនុគ្រោះអេតស្មងទេវលេក្នុងតបទេវលនេះប្រាប់ថាអាត្មាតបនេះប្រាសាកាបីចឹងអាត្មាហ្នឹងក៏ប្រាសាវិញតទូសោរីតោម៉ៃហងនៃធម្មកណានតេមិនមានទេទូសោរីតោយត្តបកលតនៃវគុលណាអត្ថិមានសាបោរិសវត្តបតតោចូលធ្លាក់ចូលឧបរេខាងលើតាសាអេវៈបកលសានៃវគុលនោះឯងណាហើយក៏ពិចារណាទៅបានឃើញថាសាបោរិសវត្តបតេសតិអ្នកនឹកធ្លាក់ចូលឧបរេក្នុងខាងលើកត្តនុខោនៃណាណោអញ្ចានារួចហើយក៏ឃើញថាមុធិរិនបែងក្បាលអចរិយស័កដល់របស់លោកអាចារ្យបលិសតេនិងបៃសតធានដោយចំណាយ7រយកកមនៈវិលិយៈក្នុងវិលិយៈទីរាំងឡើងនៃព្រះអតិឬព្រះសូយាហើយត្រៃរាជារីបរិជាបច្ចេកទូទូហើយកថាបណាសលៈអ្នកពវិយៈអតិថាដូច្នេះតន្តេបើសិនលោកដល់ចម្រើនតណៈចោអន្តរាយយោរីតក្តីអន្តរាយអ្នកពវិយៈមិនក៏បីមានអសតេវិលាសៈដល់តបទេវនុកថាងដល់សការៈដូចម្តេចណាចាតានិរតោនេះតបនិរតៈហពលឲ្យទៅចេលៈអ្នកពវិយៈទេថាដូចនេះតាចេប្រសិនបើទេវលោរីតបទេវលញ៉ាំងម៉ាំងញ៉ាំងអាត្មាកម្មាបាយៈក៏បីអត់ទូថែមកអន្តរាយោនេះទៅដែរអន្តរាយអ្នកពវិយៈមិនក៏បីមានទេរាជារីរាជាអហពលហើយតេនហេកម្មាពេហេទីថាដូច្នេះនិយាយមួយទីវិលតែតេនហេបើដូច្នោះថ្វាំងរីលោកកម្មាពេហេចូលញ៉ាំងតាបននិរតិអត់ទៅទៅណែទេសោទេវលោរីតបោះឈ្មោះទេវលនោះអហពលហើយម៉ងទេវលោរីតបោះឈ្មោះទេវលអហពលហើយទេសោម៉ងលកម្មាពេនេះទេថាដូច្នេះតែអេផោនីរតូរីតបស់ឈ្មោះនីរតិនេះអកមេជន់ហើយម៉ងនៅអាត្មាកដាទុច្ចៈត្រង់ភ្នំសក់ទាំងឡាយផងទីវិយយ៉ាងចៈត្រង់កោផងអហង្រីអាត្មាអ្នកអេតាំងកោដៈចលិលកម្មាពេមីមិនញ៉ាំងកដលកោនេះហើយអត់ទូទេរាជារីបរិជាហពលកម្មាពេហេលកករេទេដូច្នេះផែនទេបបិលលោកដែលចម្រើនថ្វាងរីលោកកម្មាពេហេចូលញ៉ាំងតបនេះរតិអត់ទៅទៅមីអេវង្គរេកុំធ្វើយ៉ាងនេះឡើយទេវលោនេះសពទេវលហពលឯកម្មាពេនេះទេតរិខាហង្រីអត្មានកម្មាពេនេះមិនញ៉ាំងនេះរតិឲ្យអត់ទៅទេទេវលោថែមរីតបឈ្មោះទេវលវចនេនេកាទិមុធិលៈតលសតិទេដូច្នេះរញ្ញាគឺបរិជាវត្តេពេទុតិពលហើយអ្នកកម្មាពេសេអេវៈមិនញ៉ាំងតាបោះនេះតាឲ្យអត់ទុហើយដដែលតែមុធារីបែងក្បាលតែរបស់លោកកលិសេនឹងបែកសតធាដោយចំណែក7អថាលំដាប់នៅរាជារីបរិជា
តែមកវត្តស្វាពលហើយនាងទេវលាំងនៅតបស្មុតទេវលនោះអ្នកថ្វាងលក្ខណៈបេសសិតិទៅឆ្នាំវាហាទេថ្វាងយ៉ាងរីចប្រោះចាប់ហើយតាំងទេវលាំងនៅតបស្មុតទេវលនោះហតបតៈក៏ជេជាវិសោត្រង់ដៃនឹងជើងនឹងពោះនឹងកទាំងឡាយអនវាពេទេញ៉ាងតបស់ទេវលឲ្យចុះហើយបាតមូលេទៀបាតមូលនិរទេសនៃតបស់មនិរទេថាថ្វាងរីលោកអ្នកកម្មបេសសិនឹងមិនញ៉ាងតបស់និរទេឲ្យអត់ទោសរោគយាតាមសេចក្តីកត់ចិត្តអត្តនរបស់ខ្លួនហើយនិរទុរីតបស់មនិរទេវត្តសាពលឲ្យឧទេហិលតេតេដូច្នេះហើយអហពលហមហារិជ្ជលក្ខបាទេហិតេក៏ដូច្នេះអាចារ្យមកពិនលោកអាចារ្យខាងនៃលោកឧទេហិចូលក្រោកឡើងហើយនៃខ្ញុំកម្មាមីអត់ទុទេដល់លោកមហារិជ្ជមកពិនមហារិជ្ជហើយយ៉ាងទេវលោរីតបទេវលមីអ្នកកម្មាបេតេមិនញ៉ាងអត់ថ្វាយអត់ទុយថាមនីអ្នកតាមសំគាល់ដល់ចិត្តទេរោរីត្រាឯកោមួយកាសអត្ថិមានអវិទុរេក្នុងទីចិត្តអ្នកក្រាសនៃនគរថ្វាងរីព្រះអង្គកាត់ស្វាធ្វើឲ្យនាងទេវលាំងនៅតំបន់មួយទេវលោកស្័យសេមតិកាបណ្ដាំងឲ្យមានដុំនៃស្អីនៃស្អិតលើក្បាលឯតបាពេហិចូលញាងរីចិត្តឡាញាងរីចិត្តប្រោះឲ្យតម្កល់ទុកអត្តកេក្នុងទឹកកលបប្រមាណេមានកោជាប្រមាណតថសរេក្នុងក្រាស់នោះទេជារិបរិជាការិសិញ្ញរិទ្ធិវរៈធ្វើឲ្យតថាណបការៈដូច្នោះនិរទុរិតបោះឈ្មោះនិរទេមន្តេថាមកហើយទេវលាំងនៅតបោះឈ្មោះទេវលអាហពលហើយអាចរិយមយាលៈអតិឆាយាកិទេថាដូច្នោះតែប្រែលោកប្រយោគតាំងពីអខយុជោអខគ្រានេះវេជោរិតតអាហពលហើយនឹងធ្វើរងនៅប្រទេសរបស់នេះលាអ្នកបាត់ខាងនេះឧបិថាដូច្នោះខាងទៅដល់ពិតលោកម្ចាស់ដែលចម្រើនលោកថាក្តីប្រគុណនៅចម្រើនបានតែហើយលោកម្ចាស់អ្នកក្រៅថាមិនធ្វើសត្វតាយ៉ាងនៅសេចក្តីសបាយសត្វថាយៈចាប់ដើមអាចតោងពីថ្ងៃនេះទៅតែហើយលោកម្ចាស់មានយៈសត្វថាកុំនិយាយឡើយអត់ទៅអ្នកមានអ្នកវេជនៈមេតេលង្កតកម្មទេថារីត្រែងគឺពេតឈ្មោះអណោះផ្លោហើយបានលក្ខណៈដូចនោះឡើយអហង្តិទាំងរីក្នុងកណាអ្នកបាត់ខាងនេះនឹងមិននិយាយអ្នកវាគោតេលង្កតកម្មទេថារីត្រែងគឺក្នុងកណាផ្លោហើយបានលើកម្ចាស់ដែរតែធ្វើរារីពធរៈនេះដូចជានោះតែចាត់ថាតើត្រូវពេតបោះបង់ចោលហើយកំខ្វាទៅហើយវរន្តវត្តបាត់ថាទូលហើយវេជាមេតិលក្ខមណៈឧបិថាដូច្នោះហើយអតិថាទៅមានហើយអតាមនៅខ្លួនទៀតថាយៈដោយទៀតថាឧបាយៈនេះបដិខិតតើទៅទឹកថាយៈលក្ខង្កាលិតៈតមជ្ឈិឧបិថាដូច្នោះអតាទៅបានធ្វើហើយសមណធម្មនៅសមណធម៌ប្រែលើក្នុងថាសមណនៅសមណខ្វាំងរីណៈវេជេណៈអតិបច្ចតថាតោអតិជាបុគ្គលសូម្បីគឺតបបង្ចោលហើយ
មានអរិយបតង្គវិស្សតតិកំឡះបំឡើយនៃអរិយបតប្រែលើក្នុងខាងក្រោមទៀតតែក្នុងរិញអ្នកវេជអ្នកទៅទឹកថាយៈកដិតខតតើវិវចិតោមកជារាជចតៈទៅទៅមកសំទៅទៅនិយតោអសិរបស់ណាវិកតកតាជាបុគ្គលគឺតបដោះបងចោលវាត្រឡប់ចាកតាជាដាល់ហើយទៀងក្នុងសំណៈនៃមកជារាជតាលតៈមេតាលិទ្ធវង្គរិណះតមកសិទ្ធប្រមាទកੰការណាព្រះអរិយអខន្ធគ្រានោះមកជំនយាមនមានកាយាមដែលមានក្នុងកណ្ដាលអតកម្មតណត្តិក្រំតែកម្លាំងទៅហើយអខិនិចអវៈឬភ្នែកកម្លាំងធំនន្តិកិលេសាចអវៈឬកលាស់កម្លាធំអសធរសៈរបស់សធរអង្គនោះតភិជ្ជំសុដៃភ្លឺហើយអតតទាំងមិនមានអចរណំមិនក្រោយតោភេរោឬតភេរៈនោះសក្ខវិសាសកោអរហាខុតតាជាព្រះអរហន្តមានវិបស្សនាព្រៀមស្ងួតហើយតវិសក្ខវាងចូលទៅហើយចាត់ថានកម្មបន្តិចនិស័យទីគុំនៅហើយភិក្ខុឬភិក្ខុកំឡាយកាន់ត្រាទៅហើយខុតខាងចារវេលាយៈក្នុងវេលាជាទីត្រាច់ទៅដើម្បីសាសនាឬដើម្បីបណ្ឌបាអហង្សតោហើយខុតខាចារកាលោថន្តោតុថាដូច្នោះឋានតើដល់ពិតលើម្ចាស់កោចម្រើនហើយទៅចូលមកអយ៉ាងកាលោរីតានេះភិក្ខាចារកាលោជាកាលនៃតាត្រាច់ទៅដើម្បីបណ្ឌាភរោឬបភរៈទៅធ្វើទីហើយកੰកាលោអវតោទុថាដូច្នោះអវតោមានលោកដំណឹងអាយុទាំងឡាយកាលោរីតាគួកੰហើយឬភិក្ខុឬភិក្ខុកំណងអហង្សតោហើយអមតន្តោតុថាដល់ពេញលោកដល់ចម្រើនព្រះករុណាដូចស្ដេចធ្វើរៃឬបធរៈអហពេលហើយទៅមហោពីទៅចូលមកសំមហោកច្ចៈទៅតុថាដល់ដូច្នោះរីលោកទាំងឡាយចូលទៅចុះដូច្នោះភិក្ខុឬភិក្ខុកំណងទៅខំសុខទៅហើយបញ្ហោតណៈឋានទៅទៅចូលមកកច្ចៈទៅតុថាបាទពិតលោកម្ចាស់ដែរចម្រើនចប់ចូលមកមកតណាហើយតាំងហើយតរីលោកម្ចាស់ហើយកិច្ចកថានោះទៅរីដូច្នោះហើយរាយរីវធរៈអហពេលហើយអថៃនេះមេអង្គតោប្រិយហើយណានេះទៅថាមនុស្សលោកដែលមានអាយុទាំងឡាយក៏អរសោនឹងតកាលលោកក្រំត្រូវថាទាំងឡាយដែលលោកម្អងមិនបាច់ថាទាំងឡាយទេតែនេះវធរៈនិយាយប្រតិខុសច្រើនអង្គត្រូវប្រោះថាទាំងឡាយឬផ្នែកចម្លាយរបស់ខ្ញុំតាតូនហើយឬប្រតខ្វាក់តូនហើយដូចនោះទៅវិខោឬវិខោចម្លងនោះឡើយទៅផ្សាររមរមើលហើយអថៃនេះនៅផ្នែកចម្លាយតស្សៈធរៈរបស់សធរៈអង្គនេះអសុបិណមេតាខិតខ្វាជាអ្នកមានផ្នែកពេញហើយដោយទឹកភ្នែកអស្សាទៅផ្សារលឿនលូនហើយធរៈនៅសធរៈកំតើថាណតមហោមានចន្ទយុទ្ធៈមកយ៉ាងវេតដូចជាគិតាអ្នកអសុខាដល់ចិត្តតធរៈដល់ចម្រើនហើយដល់តមហោតរីលោកម្ចាស់
ហើយមានគណនិយមថានេះថាកុំគិតឡើយឬយើងទាំងឡាយមិនថែតាំនៅលោកម្ចាស់ដូចខ្ញុំកាត់ខ្វាងធ្វើឲ្យវត្តតដោយវត្តាំងនៅការប្រព្រឹត្តនៅវត្តតតតយុត្តកម្មដែលគួរដល់ការធ្វើប្រសំសុចេតហើយជាមន្តសង្កត់មនុស្សសង្ឃឬមនុស្សទាំងឡាយអតិថ្លាមិនឃើញហើយធ្វើរងនៅប្រតិរៈបច្ចិត្តវាងធ្វើហើយខំទៅអមហាតੰអាយយោក៏ខំទៅចិត្តទៅវិទេថាដល់ទឹកលោកម្ចាស់ដែលចម្រើនទាំងឡាយដែលខំទៅថាទាំងឡាយព្រោះមនុស្សច្រើនគឺទៅវិខុច្រើនអង្គដែរឬប្រធរៈជាម្ចាស់នៅយើងទាំងឡាយនិមន្តទៅក្នុងទីណាដូច្នោះសក្ការៈលើហើយតវត្តំនៅដំណឹងតាំងនោះទៅទៅផ្ដាបញ្ជូនទៅហើយវាគង់នៅបបោអាពាយៈកម្មយកោសម្បតាតੰនៅបណ្ដាបក៏យ៉ាងដៃខ្លួនហើយចាំថាទៅហើយយ៉ាងទឹកថ្លាឆ្លងមកគុំហើយធ្វើរងនៅសភរៈឬទឹកថ្លាយំហើយតវត្តមាណាតើបំរះមនុស្សតតមូលើក្នុងទីចិត្តនៃជើងចំណោះតាទឹកថ្លាទៅទូចលឿនលឿនហើយអ្នកយ៉ាងធម្មទៅវេតដូចជាទីស្ថានៈតំហើមានចំណិយដ្ឋអតិថាបើគិតលើម្ចាស់ដែលចម្រើនឬយើងទាំងឡាយមិនទំនិតបំរឹងនៅលើម្ចាស់ឬលើម្ចាស់កុំគិតឡើយដូច្នោះតតនឹងទៅជាចឹងទៅហើយតតខាងយកចាប់បានតតោកាលតោទីកាលនោះមកពេលមនុស្សសាឬមនុស្សទាំងឡាយនោះទៅពេនទៅតែមិនជឿទៅជាគុថតੰនៅបបោនឹងដែរវិហារអេវៈតាមរកតែម្យ៉ាងនៃប្រាក់ខំជាប់មិនដាច់មកជាប់មិនដាច់នេះទៅយុទ្ធរិយាវិសេសនាដែលនៃប្រាក់ខំអស់ការជាប់មិនដាច់នៃប្រាក់ខំវិសេសនារបស់កាលានតាមអចំសំយុគៈវិញប្រែខុសនេះហ្នឹងអតិអោធរោឬតធរៈអវៈតតិតែងទីមានសត្វភ័យពិឃោនៅវិខុ60ទាំងឡាយឧបរោក្រៅនេះនិរន្តរំជាមិរុនហ្នឹងក៏អញ្ចឹងដែរបាទថាអកាន់ជានិចអានឹងនិរន្តរំអ្វីក៏ណាស់របស់កាលានហើយបើនិរន្តរំជានិចអញ្ចឹងជានិចជាកិរិយារបស់នៃអវៈតតិទីមានជានិចតាមនៃសកិរិយាអ្វីក៏ណាស់ពេលវិខុរីវិខុទាំងឡាយនេះថាថាថាមើលហើយអាវាទេក្នុងអាវាតស្សៈភេរសៈរបស់តភេរៈអង្គនេះតវរណាយៈមេតាតវរណាអតតតថាយៈចិត្តដល់ហើយតតពលយៈទាំងអស់អង្គនឹងឲ្យអយៈថានឹងឲ្យតាមប៉ុណ្ណឹងទៅសម្រេចហើយទៅលុបដល់សម្រេចឥឡូវត្រូវសម្រេចហើយអរហតੰនៅធិវៈនៅខ្លួនជាប្រារហន្តសហមេលើក៏ដូចសម្បទាហេដោយប្រាជ្ញាដែលដឹងភ្លុកភ្លាយក្នុងធិវៈមានអត្ថិដើមយ៉ាងចម្លែកដោយប្រតិទាំងឡាយឬប្រែខ្លីថាដោយក៏ដូចសម្បទាទាំងឡាយចតថាវស្សាចតនៈក៏លុះមានវស្សានៅរួចហើយតតថារង្គតតកាណាហិតថាជាអ្នកចាំងដើមដីកលនៅព្រះសាស្តាចាំងដើមដីជួចចាំងដើមដីធូងអហង្សុពេលហើយធ្វើរងនៅសភរៈធម្មទៅអ្នកយ៉ាងសថារង្គតតកាណាអង្ហៈទុតិថាមកទឹកបដិគុណដល់ចម្រើន
ឬយើងកន្លាយជាអ្នកចង់ដែលនៅជឿនៅប្រកាសដាដូចនោះហើយរាយឬពធរៈសត្វាលុហើយវចនានៅពាក្យទៅសង្ឃោនឹងនៅវិកោតនានោះចិនទៅសុគិតហើយអហំលៈទៅសសានិឧបិថាដូចនោះអង្គប្រែថាអហំឬអញទឹកកលោមានកម្លាំងខ្សោយចាក់ថែមទាំងអដវ័យឬដើមព្រៃអមនុស្សតប្រកែតាគឺអមនុស្សកម្មតាប់ហើយឬថែរកហើយអភិមានអន្តរាមកទេក្នុងចន្លោះនៃផ្លូវនៃយុគកាលបើអញចែកឆន្ទៅកាលទៅសត្វធំជាមួយដែលជាមួយនឹងទៅទៅហិវិខោហិនឹងវិខោទាំងឡាយនោះដែលប្រធមតែមួយលើនឹងដោយដែលថាជាមួយនឹងដែលប្រធមប្រែតែប្រែងប្រធមប្រែតែប្រែងអានឹងទាំងទាំងវិខោទាំងឡាយនោះសត្វទៅវិខោឬវិខោទាំងឡាយទាំងអស់ទៅលមិសំទៅនឹងលំបាកអតិខំទាំងអ្នកសកលសន្តិនឹងមិនអាចលក្ខទុំដើម្បីបានផុតខាងនៅចំហាន់អហង្រីអានទៅសសានិនឹងមិនទៀងទៅឧបមេភិក្ខុនៅវិខុតម្លងនេះតុរេតរង្គអេយៈមិនជាមិនចិត្តឬមិនដោយសសានអខតមកធរង្រីបធរៈអហពេលហើយនៅភិក្ខុនៅវិខុតម្លងនេះអវតារតំហើតរតាកិច្ចថាឯទេថាមានលោកដែលមានអាយុទាំងឡាយឬលោកទាំងឡាយចូលទៅក្នុងខាងមុខចាស់ដូច្នោះវិខោរីវិខោទាំងឡាយទៅសំសុខទូហើយតំតំហើតណៈធម្មទៅថាណាកិច្ចថាទីទៅថាដូចថាបបិទ្ធដោយប្រគុណដែលចម្រើនចាស់ឬប្រដៅប្រគុណមិមន្តទៅរីដូច្នោះហើយរៅរីតខេរៈអហពុរហើយអហង្គលៈកិច្ចថាឯទៅដូច្នោះអហង្គរីធានកណាទឹកតលើមានកម្លាំងខ្សោយនៅទៅចំណឹងកថាអហាអចខំទាំងអដវ័យឬដងត្រីអមនុស្សប្រកែតាគឺអមនុស្សហើយរកថាហើយឬកាន់កាប់ហើយអភិតៃមានអន្តរាមកទេត្រង់ចន្លោះនៃផ្លូវមកយុការដែលខ្ញុំចែកឆំទៅកើតទៅប្រធមជាមួយតំហើហិនឹងលោកទាំងឡាយសត្វទៅតំហើឬលោកទាំងឡាយទាំងពួកមួយទាំងអស់គ្នាពេលលមិសខៈមិនលំបាកតំហើឬលោកទាំងឡាយគេចថាចូលទៅចុះបរតាក្នុងខាងមុខក្នុងខាងមុខភិក្ខុឬវិខុសពេលហើយមានឋានទៅលៈតំិសតាមៈឧបកថាដូច្នេះឋានទៅដល់បិទ្ធដល់គុណដល់ចម្រើនតំហើរីលោកម្ចាស់មីអេវង្កករដ្ឋកំធ្វើយ៉ាងនេះឡើយម្យ៉ាងរីយើងកន្លងតែនេះសាមៈមិនទៅតំហើហិសធម្មអេវៈរូបដំណអេវៈជាមួយមិនប្រដៅប្រគុណតែម្ដងរីព្រមទាំងប្រដៅប្រគុណតែម្ដងធរោរីបធរៈអេយោជាឆេបញ្ជូនទៅហើយទៅទីកន្លងនោះមីអវោឡាបានកថាឯទៅវគ្គនៃមកដោយជាថាដូច្នោះអាវសាមនុស្សលោកដែលមានអាយុទាំងឡាយវេរីលោកទាំងឡាយនៅវេមានតំណនិផតណាមិនថាណាស់ថា5ដូចថាឥឡូវមើលប្រោវិសាដូចខ្លាំងឥឡូវវេនេះប្រើរីយរីលោកទាំងឡាយមានអេវង្គរុចិត្តក
កុំកត់ចិត្តយ៉ាងនេះឡើយអេសង្ការណោទៅចូលមានការហេតុយ៉ាងនេះតាំងទៅតាមានតាំងទៅនេះជាលក្ខណៈកិរិយារបស់វចនេអង្ការណោនេះអាផាសតੰងឬសក្តីមិនសបាយនៅហੰងរបស់ខ្ញុំព្រះវិសតិមិនមានចំណុចខែឬប្អូននៅហੰងរបស់ខ្ញុំទីស្វាឃើញហើយបញ្ហានៅលោកទាំងឡាយទៅខុសទៅមិនទួអដ្ឋមេតាបការៈដូច្នោះព្រោះអដ្ឋលេខខ្ញុំត្រូវតែប្រើមេតាបការៈដូច្នោះទៅតាមទៅតាមមានទៀតបាទអដ្ឋលេខក្រោយត្រូវប្រើថាលំដាប់នោះអដ្ឋមេតាបការៈដូច្នោះតាមទៅតាមមានបញ្ហាឬលោកទាំងឡាយអរោចយថាក៏បីប្រាប់អ្នកអ្នកចាប់ខើនឹងប្រិហិមធាវៈនៃធាវៈនៃភ្នែកទាំងឡាយរបស់ខ្ញុំជាអវិជ្ជាតាតូនហើយឬថាខ្វាក់ហើយអសៈដល់វាហើយតោរីវាតហេតុនោះសតិនឹងបញ្ជូនមកតាំងចិត្តអវិជ្ជាតកលំដល់ពេញចិត្តមកតាំងសកលំដល់តាំងចិត្តចឹងជាតំលំនៃបកូនណាមួយមិនចិត្តតាមដឹកតាមតាមតណៈនៃហានរបស់ខ្ញុំអាហានរបស់ខ្ញុំអាចចុះតាមនេះមិនមកបើខំជាមួយទៅអ្នកតកលេអ្នកមិនបុគ្គលនោះតាមហេរីលោកទាំងឡាយវន្តថៈចូលខ្សែបង្គំតកប្រឡងចៈនៅព្រះទូតកុលផងអាស័យទឹកមហាភរិយៈនៅព្រះមហាថាខំនៅព្រះមហាថា80អង្គទាំងឡាយផងឬនៅតភរៈខំ80អង្គទាំងឡាយផងយកចំណេញនោះតាមពាក្យអ្នកអ្នករបស់ខ្ញុំពេលពិខុរីពិខុទាំងឡាយនោះធ្វើរងញ៉ាំតភរៈធម្មទៅខ្លាំងឲ្យអត់ទៅហើយទៅវិញសិនទៅចូលទៅហើយអន្តោគៀមងតាមខាងក្នុងនៃស្រុកឥឡូវសំពន់អខខាងដើមមុនរងអខតាប់នោះជាអនន្តរដ្ឋវេជ្ជៈឬថាតាមលក្ខសត្វណីហើយវាជាភយៈកតាក្នុងអាហារអហអគ្គបតកតវិជ្ជៈនឹងបច្ចេកធរងនឹងវិសេសណៈរបស់ធរងធរងប្រែថ្មីសំពំខាងនិចក្នុងអហហើយផាន់ទៅសំពំខាងនេះប្រែថាបតិតហើយតំហើយបយកតតាំងក្នុងអ្នកក្រោថៈអ្នកតាមនឹងវិសេសកំណត់ថាវិជ្ជៈក្នុងក្រោថៈក្រោថៈចតបតកតវិជ្ជៈអន្តធរយ៉ាងបកតតិអវត្តកម្មក្នុងមកត្រថៈពីព្រោះអត្តភាពទាំងនៃអត្តភាពហើយតតាយយ៉ាងជាវិកតិអវត្តកម្មនឹងបើបចូលបើមិនបចូលទេតតាយយ៉ាងនឹងអវត្តកម្មក្នុងត្រថៈហ្នឹងនៅក្នុងមកត្រថៈហើយអាចជាតោអតាទានៈក្នុងតតាយៈតតាយៈវាទ្យារន្តៈហើយតំហើយទយកតੰក្នុងមេវត្តថៈហើយមេសត្វមេសេតនថៈក្នុងវត្តថៈវត្តថៈចរមតកតវិតៈវិទៅសត្វអាការៈក្នុងវត្តថៈទៅឡងវត្តកម្មក្នុងបតកੰតកੰកតបកសង្ឃវិតៈមេសੰតានៈក្នុងបតកੰមានមេសត្វសញ្ញាចេតកៈក្នុងអតតេនៈអតតេនៈឧបេតនៈរបស់វេជិមៈវេជិមៈត្រៃទីត្រៃសំប្រាន់ថាអនុហិតកតាក្នុងបតੰអតិបតអតិកថាក្នុងអហង្គអហង្គយកតាក្នុងមវត្តខានិមវត្តនិសេតនៈនិសេតថៈវិរកៈក្នុងវត្តខានិ
បាត់ខាងនេះជាបណ្ឌិតកបិយោចៈទីតុសាកការៈក្នុងអ្នកវត្តខាងនេះទៅឡើងវត្តកម្មក្នុងបច្ចុប្បន្នសត្វកម្មទេតបត្តិនៅវិជ្ជាអ្នកយានធិបតតាក្នុងបច្ចុប្បន្នវេសន្តិភាពអ្នកប្រដាល់ក្នុងបច្ចុប្បន្នឯកសារការៈក្នុងមហាតោសេចក្ដីរបស់ខេរោខេរោជាយៈបច្ចុប្បន្នក្នុងអតីតអតីតអតីតរបស់បតិយោចៈវេជាអ្នកអធិបតតាក្នុងបច្ចុប្បន្នតោបច្ចកថាតាធម្មរៈសិរិយារបស់ថេរោវិហារំតាមការបណិកម្មក្នុងការត្រាស់កាន់ត្រាស់ដោយបកលកិរិយាក្នុងវត្តដាឥតោសនតារៈក្នុងវត្តខ្លាំងវត្តថាដោយបកលកិរិយាក្នុងអោយតិថាឥតោសប្រតៈក្នុងជាថាយៈអនាយៈវិសេសណារបស់ជាថាយៈជាថាយៈករណៈក្នុងអោយតិថាអន្តាននឹងអវត្តកម្មក្នុងអវត្តកម្មអវត្តតាបុគ្គលកិរិយាក្នុងអតាសិសមណធម្មអវត្តកម្មក្នុងអតាសិសមណអតិរវិលក្ខណៈក្បាំងតកតិកតាក្នុងអតិនិងជាទយកតាក្នុងវិសច្ចិអតិវិសច្ចិអរបតកតវិកអតិសតក្រហកក្នុងលោកាណៈលោកាណៈអនវិតកតាក្នុងបច្ចកថាតោបច្ចកថាតោវិកតិកតាក្នុងអតិអរិយតកងអវតកម្មក្នុងមេវិស័យទីមេសតមេសោផតវិកក្នុងវិស័យទីក្នុងតកតិកតាក្នុងអតិអតិអជាតបតវិកលោកាណៈអនវិតកតាក្នុងបដកតោវិវត្តិតោទៅសិក្ខាយៈតាទានក្នុងតបកតោវិវត្តិតោមកជារាជសៈថាមកសន្តិភៈក្នុងកម្មកោកម្មកោវេសិកាធិរៈក្នុងនិយតោតបកតោក្តីវិវត្តិតោក្តីនិយតោក្តីជាវិកតិកតាក្នុងអតិតាលិតៈអតិរវិលក្ខណៈក្រំសយតតាក្នុងតមជ្ជតិតមជ្ជតិអជាតបកកតវិកកំហេតុក្នុងសមជ្ជតិបើកំទៅការណាកំទៅសមបាការណាតាមណាហេតុក្នុងសមជ្ជតិអភាសតកលខសតណៃនៃជំនឿយានមើលក្ខណៈក្នុងអតិកម្មតណតិអតិកម្មណតិលក្ខណៈកិរិយាអេវៈទាំងទីសតអវៈធារណៈចៈទាំងទីសតសត្វសមិទ្ធចៃអត្តវិសេសណៈរបស់ខេរសៈខេរសៈតាមឯកតន្ត្រក្នុងអភ័យនេះទុលេសាអភ័យនេះទុលេសាសយកតាក្នុងតភិជ្ជន្តោព្រោះទាំងផ្នែកចង្កលាបៃតនាគ្នាតភិជ្ជន្តោអាចារ្យបកតយោគៈអតុបទាំងក្តីអចរណំក្តីគោរយាវិសេសណៈក្នុងតភិជ្ជន្តោតោវិសេសណៈរបស់ថេរោថេរោសយកតាក្នុងនិស័យទី២២ទៀតអាចារ្យបកតយោគៈសក្ខវិបស្សតាវិសេសណៈរបស់អរហាអរហាវិកតិកតាក្នុងហុតខ្វាហុតខ្វាទៅបកលក្រិយាក្នុងកវិកតាកវិកតាបកលក្រិយាក្នុងនិស័យទីគាត់ឆ្លងសន្តាបដិកាយៈកម្មក្នុងកវិកតាភិក្ខុទយកតាក្នុងអហង្សោអហង្សោជាបកតយោគៈភិក្ខុចារវេលាយៈកាលៈខតបតនៃក្នុងកម្មថាកម្មថាបបតាកិរិយាក្នុងហង្សោធម្មទេសជារិយលក្ខណៈភិក្ខាចារកាឡោ
ដែលមិនប្រែថាអយ៉ាងតាឡរិកាមេសិកាចតចារតាឡើយជាតាជាទីត្រូវទៅដែលនៃសិកាទៅដែលប្រែផ្លូវគឺប្រែថាសិកាចារតាឡើយឬតាជាទីត្រូវទៅដែលនៃសិកាដែលប្រែថាប៉ុណ្ណឹងសិកាចារតាឡើយជាលំកថាតែបើទៅចូលថាអយ៉ាងតាឡើយមកអានឹងត្រូវអយ៉ាងក្តីសិកាចារតាឡើយក្តីវិធីសនៈរបស់តាឡើយតាឡើយមិនកថាពីបិសាណការៈក្នុងអហង្សោថេរោសយកតាក្នុងទឹកទឹកទៅជាអសរបត្តិកតយេកៈអរតាអគិរវិលក្ខណៈកាលោលំកថាទៀតតែវិកាលគូហើយសំតាបិជ្ជនថាវិបិសាណការៈក្នុងទឹកទឹកភិក្ខុសយកតាក្នុងអហង្សោអហង្សោជាអសរបត្តិកតយេកៈខន្តីតគិរវិលក្ខណៈអនុសំតបិជ្ជនថាវិកតគឺជាពាក្យទទួលឧបសតការៈក្នុងអហង្សោភេរោសយកតាក្នុងអហៈជាអបតយោកតេមហិជាវិថតតបតបិរិបតតេមហិសយកតាក្នុងទេយថាទេយថាជាអបតតយោកឧបសតការៈក្នុងអហៈទុខោសយកតាមកទៅខ្លួនទៅទៅខ្លួនទៅជាអបតតយោកធម្មទៅសាជារវិលក្ខណៈតណតបិជ្ជនថាតេមហិលំកថាឧបសតការៈក្នុងទឹកធំតូចធ្វើរាយសយកតាំងក្នុងអហៈអហៈជាតបតរយោកអោសោអគិរវិលក្ខណៈនៅសាមិកសន្តិក្នុងអថិនេះអថិនេះសយកតាំងក្នុងបរិហិមានិបរិហិមានិទុតបតបកតយោកឧបសតការៈក្នុងអហៈតើវិសេសនៈរបស់វិខលវិខលសយកតាំងក្នុងបរិសង្កោបរិសង្កោជាតបតកតយោកតាសៈវិសេសនៈរបស់ធរសៈធរសៈកាមេសម្បន្ធៈក្នុងអថិនេះអថិនេះអវតកម្មៈក្នុងអឡោកិត្វាឡោកិត្វាទៅប្រការក្រិយាក្នុងហិត្វាអសោកម្មនេតាវិកតិកតាក្នុងហិត្វាហិត្វាទៅប្រការក្រិយាក្នុងអស្បាសិត្វាធម្មទៅសគិរវិលក្ខណៈតំហេសយកតាក្នុងមេចញ្ញថាមេតាមេសោខដ្ឋវិបកក្នុងចញ្ញថាចញ្ញថាចារបត្តិយុតៈនៅយ៉ាងសយកតាក្នុងបដិចតិសានៈបដិចតិសានៈអាចារបត្តិយុតៈវេអវតកម្មក្នុងបដិចតិសានៈទៅប្រែថានៅគឺទៅសតតារៈក្នុងអស្ចារ្យសេខាធរងអវតកម្មក្នុងអស្ចារ្យសេខាអតារសេខាទៅប្រការក្រិយាក្នុងតត្វាបតតយតតង្គិទេសនារបស់វត្តតបដិវត្តង្គបតតបដិវត្តង្គវត្តកម្មក្នុងកតខ្វាកតខ្វាដោយប្រការក្រិយាក្នុងបវេសន្តោជាមានសំតាបនិកម្មក្នុងបវេសន្តោមនុស្សាទយតតាក្នុងកតកម្មន្តោកតកម្មន្តោចារបត្តកតវិតាធរងវត្តកម្មក្នុងអតិស្វាអតិស្វាដោយប្រការក្រិយាក្នុងបច្ចិត្តខ្វាបច្ចិត្តខ្វាដោយប្រការក្រិយាក្នុងចក្រខ្វាតាំងនិទេសនារបស់ប្រវត្តិបវត្តង្គវត្តកម្មក្នុងសត្វវាសត្វវាបុតការក្រិយាក្នុងតពោសេតាវាគង្គវត្តកម្មនៅពោសេតាពោសេតាបុតការក្រិយាក្នុងអតិយៈអតិយៈស្វាបចៃណោះកម្មតាតង្គវត្តកម្មក្នុងអតិយៈចយ៉ាងចយមថាវេកៈឬថាក្រិយាទៅកម្មក្នុងអតិយៈអតិយៈបុតការក្រិយាក្នុងកម្មថាកម្មថាបុតការក្រិយានៅកម្មតថាភរងវត្តកម្មក្នុងកម្មតថាឡំតថាបុតការក្រិយាក្នុងរោតតថាតាតមេលើវេសិកាទុរៈក្នុងតវត្តមានាតវត្តមានាកិរិយាវិសេសនៈក្នុងរោតតថា
រូបតតបតកាលកិរិយាក្នុងសមាសាទេសាសមាសាទេសាបតកាលកិរិយាក្នុងសត្វកំណត់ធម្មតោតគិរវិលក្ខណៈអនុកម្មសានិកតន្ត្រក្នុងអាយោអាយោទយតតំកិច្ចតោទុតិយត្តបត្តកតវិជ្ជកោហំដែលមានបច្ចុប្បន្នថាមេឬកោហំនេះសត្វសាវេសិកាធិរៈក្នុងកិច្ចតោតើបើកោហំបច្ចុប្បន្នថាមេកោហំនិសេតនៈថាមេសេនថាមេវិសិកាធិរៈក្នុងកិច្ចតោឧបសារតារៈក្នុងទឹកចិត្តថាធម្មតោសតិរវិលក្ខណៈម្យ៉ាងទយតតំក្នុងសម្ដេចទីការណៈដូចទីការណៈចរណកតវិកៈបោប្រណៃអវតកម្មក្នុងសម្ដេចទីការណៈតំហេទយតតំក្នុងមេចិនយុទ្ធៈមេសតតនិសោថតវិកៈក្នុងចិនយុទ្ធៈចិនយុទ្ធៈចរណកតវិកៈឧបសារតារៈក្នុងសមាសង្ឃទៅថាតតោអបាទានៈក្នុងតថាយៈតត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 មានកុសលតាមអវតកម្មក្នុងទៅសេនទៅទេវតាវធរណៈក្នុងវិហារវិរងសន្តានកម្មក្នុងទៅសេនទៅនេះចាប់ខាងដល់ថាជាមិច្ចអញ្ចឹងចង្កេងទៅជាមិច្ចដំណើរថាអស់ការជាមិច្ចទេដែលប្រែថាជាមិច្ចឬជានិរន្តរអញ្ចឹងជាកិរិយាទេសនៈក្នុងទៅសេនទៅអតិសតសតខន្តរៈថាវិជ្ជៈហេរោទយកតាក្នុងអវតតិអវតតិយរបតវិកៈហើយរោអីករោទេសនាដល់សភិវិខោអវតកម្មក្នុងអវៈតៃនិរន្តរងដែលមិនថាអស់កាលទៅវាគ្មានវិបត្តិទេនិរន្តរងជានិរន្តរអញ្ចឹងអានេះសំខាន់ថាទេយោទេសនាក្នុងអវៈតៃតែទីមានជានិរន្តរណាទេទេសនាដល់វិខោវិខោតយៈកតាំងក្នុងតាតំណសោអហង្សោទៀតហើយតាតំណសោនឹងអហង្សោអបតអចារ្យបតតវិកាតស្សៈចាំនៅសច្ចន្ទៈក្នុងអវតេរតស្សៈរបស់លោកដែរតស្សៈក្នុងទុរស័កសពនានោះអវតេរវេសិកាធិរៈក្នុងថាក្បាលថាតាមបុតកាលក្រិយាក្នុងតាបណ្ណន្តោតបារណាយៈលក្ខណៈក្នុងឧបតតថាយៈឧបតតថាយៈលក្ខណៈក្រិយាអវៈតវៈធរណៈក្នុងសត្វទេសត្វទេវសេនាបុសិខោអរហតង្គអវតកម្មក្នុងតាបណ្ណសោក្តីសំពាហេសហថកតយាក្នុងសហសហតបនេះសហថវិជ្ជៈឬថាកិរិយាសនៈវាយគឺជាសម្ព័ន្ធចូលនឹងកិរិយាទៅជាកិរិយាសនៈវាយក្នុងតាតុនិសោចៈនិងតណៈសតជាវិជ្ជារន្ធៈវត្ថវសាវិសេតនៈរបស់សិខោសតខរង្គអវតកម្មក្នុងចិត្តថោហើយបានចិត្តថាណាយោវិកតោតតាក្នុងហត្ថាហត្ថាបុតតាកិរិយាក្នុងអហង្សោធរងអវតកម្មក្នុងអហង្សោធម្មតោតគិរវិលលក្ខណៈម្យ៉ាងតកតោតតាក្នុងអហអហយត្តមតរិយាសត្វខារអវតកម្មក្នុងសត្វខោវិញអត់ដល់តាមាដែរហើយបានសត្វកម្មវិកតោតតាក្នុងអហវិទោសារតារៈក្នុងអហង្សោធរោទយត្តកម្មចន្ទោទិសនិសេតយត្តបកតវិកោទៅសំនិសេតបកតវិនោឧខោនោតាមិសកម្មធក្នុងយកចំណងយកចំណងប្រែនៅសកម្មថាក្នុងសត្វស្វាសត្វស្វាបតតាកិរិយាក្នុងចន្ទោទិស
ទឹកទៅលើឧបេកណៈបានហាំងអហិង្សលោកៈចាតបតធម្មតរដ្ឋវិកតៈអមនុស្សសក្តិចៈហេតាឧបេកណៈរបស់អបដ័យអបដ័យជាកតាក្នុងអភ័យអភ័យចារបត្តិកតវិកតៈអន្តរាមកទេដោយសិកាធរៈក្នុងអភ័យនៃយុលក្ខណៈវន្តៈក្នុងចិត្តចិត្តឆន្ទៈចិត្តឆន្ទៈលក្ខណៈកិរិយា